មកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូននៅវិធីធ្វើម៉ាស់បិទមុខដែលអាចបំបត្តិនៅស្នាមអុចខ្មៅស្នាមមុនជាប់មុខនិងទទួលបានផ្ទៃមុខដែលសមមាត់ខ្ចីក្នុងរយៈពេលដ៏ខ្លីប្រសិនបើបងប្អូនចង់បានស្បែកដែលភ្លឺថ្លាជាងមុននិងស្បែកដែលទន់ភ្លឺសខ្ចីដោយទឹកដោះគោរូបមន្តនេះគឺសម្រាប់បងប្អូនរូបមន្តនេះក៏ជួយបង្រួមរនរោមបំបត្តិស្បែកមុខខ្លាញ់និងធ្វើឲ្យផ្ទៃមុខរបស់បងប្អូនរលោងផងដែរទាំងបរោះនិងនារីអាចប្រើរូបមន្តនេះបានដើម្បីធ្វើម៉ាស់នេះយើងត្រូវការដំឡូងបារាំងមួយដុំដំឡូងបារាំងនឹងជួយបំបត្តិស្នាមអុចខ្មៅជាប់មុខស្នាមមុននិងជួយឲ្យស្បែកភ្លឺថ្លាតាមបែបធម្មជាតិឥឡូវសូមចាក់ទឹកដំឡូងបារាំងចេញតិចៗយើងនឹងប្រើម្សៅដំឡូងបារាំងនេះដើម្បីធ្វើម៉ាស់របស់យើងរួចហើយបងប្អូនត្រូវដាក់ម្សៅរមៀត1ស្លាបព្រាកាហ្វេម្សៅរមៀតនឹងជួយធ្វើឲ្យស្បែកទន់និងសភ្លឺថ្លាបន្ទាប់មកទៀតដាក់ជែលប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយជែលប្រទាលកន្ទុយក្រពើនឹងជួយផ្ដល់សំណើមនិងបង្រួមរនញើសនិងចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយទឹកក្រូចឆ្មានឹងជួយឲ្យស្បែកសនិងបំបត្តិស្នាមមុនក៏ច្របល់គ្នាឲ្យបានសព្វល្អម៉ាស់របស់យើងគឺបានរួចរាល់លាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចសូមលាបម៉ាស់នេះនៅពេលយប់មុនពេលចូលគេងដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់បន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល20ទៅ25នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាលាបលេពេលយប់ដែលបងប្អូនប្រើជាប្រចាំប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងមានផ្ទៃមុខដែលសស្រស់ស្អាតនិងក្មេងជាងវ័យក្នុងរយៈពេលដ៏ខ្លីសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនគិតថាវីដេអូនេះមានអត្ថប្រយោជន៍កុំភ្លេចជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀត